បាទមានសួរបាទស្តុកថ្មីហើយបាទក្តៅក្តៅហុយហុយបាទសម្រាប់ Toyota Alphard មួយគ្រឿងនេះបាទរថយន្តមួយគ្រឿងនេះគឺជាឆ្នាំល្អហើយពណ៌ត្រូវហើយលេង body kit មួយជុំទៀតបាទសភាពឡានទឹកថ្នាំខ្ញុំធានាជូនបងប្អូនបាទមើលមិនទាស់ចិត្តទេបាទដោយសារឡានមួយគ្រឿងនេះយើងទើបតែនឹងរៀបចំរួចរាល់ភ្លាមគឺដាក់ជូនបង្ហាញភ្លាមបាទហើយសូមបញ្ជាក់ថាឡាន Alphard គឺជាឡានមួយដែល ជួយរកចំណូលឲ្យយើងបាទសម្រាប់បងប្អូនដែលមានតម្រូវការចង់ទិញយកទៅជួលក្តីយកទៅបើកដឹកភ្ញៀវក្តីណាបាទគឺជាឡានមួយដែលជួយរកលុយឲ្យយើងបងប្អូនណាបាទអញ្ចឹងខ្ញុំសូមបង្ហាញថានេះគឺជា Toyota Alphard ឆ្នាំ2013ពណ៌សកាម៉ៃ option G បាទលេង body មួយជុំបងប្អូនមើលចុះបាទស្អាតទឹកថ្នាំស្មើមុខស្មើក្រោយបាទដំបូលលើកាំងមុខកាំងក្រោយគឺថ្មីលះមែនតើបាទ option G បាទគឺជា option មួយក្នុងលឿងកៅអីគេហៅកើកម្មញីបែបច្រាញ់ណាបងប្អូនជាប្រភេទ7កៅអីauto មុខសងខាងដបោចិត្តងាយស្រួលការប្រើប្រាស់បាទមិនស្មុគស្មាញច្រើនហើយសម្រាប់ទ្វារក្រោយនេះគឺបឺតបាទបិទតែបន្តិចបន្តិចបានណាបាទបឺតក្របបាទអញ្ចឹងបងប្អូនបាទដែលមានតម្រូវការចង់បាន Toyota Alphard ឆ្នាំល្អ2013ពណ៌សមកមើលមកគ្រឿងនេះចោះបាទមិនមិនទាស់ចិត្តឡើយបាទគឺថាធានាជូន3ខែហើយ មានការរៀបចំមួយជុំឲ្យទៀតតេតិនជាមួយជើងក្រោមម៉ាស៊ីនប្រអប់លេខតម្រងប្រេងឬក៏ប្រព័ន្ធភ្លើងគឺយើងមានការធានាចេញពីឃ្លាំងរយៈពេល3ខែជួលបងប្អូនណាបាទអញ្ចឹងត្រូវការ Toyota Alphard ឆ្នាំ2013មកមើលនៅ Top Auto 1153យើងខ្ញុំណាបាទអរគុណច្រើនបាទ។